ស្រីខឹងប្រាប់ខ្ញុំឲ្យដឹងតើស្រីអ្នកខឹងរឿងអ្វីឬមួយខឹងបងព្រោះដាលីរត់ថ្ងៃឬមួយខ្លាចប្តីមានស្រីចាយអប្រាំងថាបងសូមចិនខ្ញុំឲ្យស្រីគិនថាចិនបងចង់កែប្រែបើបងមានស្រីខ្ញុំបងទុំប្រាថ្នាសូមកុំឲ្យតែនាងធ្វើមុំមួដាខ្ញុំបើត្រីចិនណៃសូមត្រីនិយាយខ្ញុំអាងតែអង្គុយយំខ្ញុំសូមប្រគល់សេរីទៅឲ្យត្រីមុំបើត្រីចង់សូមស្មាលាបើសម្រាប់កាន់ចិនមិនដាច់ឬមួយនៅស្ដាយស្នេហាបើគិតដូចឆ្នងសូមត្រីគុំវាចាគុំខាងរាមរាដើរលេងហួពេលទិញទួចបើត្រីខាងប្រាប់ខ្ញុំឲ្យដឹងតើត្រីអ្នកខាងរឿងអ្វីគឺមួយខាងបងព្រោះដាលីរត់ថ្ងៃឬមួយខ្លាចប្តីមានត្រីចាយអប្រាំងហើយបងសូមចិត្តកុំឲ្យត្រីគិនថាចិនបងចង់កែប្រែបើបងមានត្រីគង់បងទុំប្រាខែសូមកុំឲ្យតែញាក់ធ្វើមុំមួដាខ្ញុំបើត្រីចិនណៃសូមត្រីនិយាយខ្ញុំអាងតែអង្គុយយំខ្ញុំសូមប្រគល់តិរីទៅឲ្យត្រីមុំបើត្រីចង់សូមស្មាលាបើសម្រាប់កាន់ចិនមិនដាច់ឬមួយនៅស្ដាយស្នេហាបើគិតដូចឆ្នងសូមត្រីគុំវាចាគុំខឹងរាមរាដើរលេងហួពេលទិញជួញ